ាអាណិតគេបានត្រឹមតែឈរមើលពីក្រោយគេក៏ហុកថាបីគ្នាហើយគេសុំស្មាកាលមួយពេលគេសុខគ្នាតើអាណិតសុខគ្នាក្បែរក្នុងនាមសងសាគេខូចគេឈឺសាគេវល់មកវិញហើយជុំក្រោយខ្ញុំខ្លាយទៅជាមនុស្សអាក្រក់បងនឹងឈប់រំខានឈប់ចិត្តទៅរឿងគេវាអត់ប្រយោជន៍ទេពេលគេដូចគ្នាយើងអ្នកខោក៏លែងហ៊ានរំខានស្រឡាញ់គ្នាវិញចុះបងនឹងឈប់រំខានឈប់ចិត្តនឹងរ